ណៃឡានបូកែសាក់សិតណាដាក់កូនបានម៉ែដាក់ម៉ែបានយើងដាក់ដៅតង់តាបងបាទជឿទេសាក់មើលទៅដាក់ផ្លាច់បានព្រាមណាដាក់ផ្លាច់បានព្រាមទៀតព្រោះអត់ដឹងទៅធ្វើគ្រូខ្មែរធម្មតាអត់បាននេះណាដល់ណាគ្រូនិយាយអត់ទៅច្បាស់ហើយបានណាមើលទៅអាមកដើមមើលផ្លាច់ទីពោះគេលើមិនដឹងច្រើនដាក់ណែណាបាក់ទៀតអស់ទៀតក្រាំងទៀតមែនអីអើលោកគ្រូអាអាលោកគ្រូឈ្មោះអីដែរអូនៅកោកកើតណាក៏ស្គាល់លឹមដាច់ពូម៉ាំងកលាត់ណាអូលោកគ្រូឈ្មោះម៉ាំងកលាត់ណាជំរាបសួរលោកគ្រូម៉ាំងកលាត់ចាអើអស់ហើយមិញយ៉ាខ្ញុំជំរាបសួរតាមការទៅគុំបញ្ជាខ្ញុំខ្ញុំមកប៉ិនអផុនស្នេហ៍ណាមកបញ្ជាខ្ញុំទៀតអើអត់ទៅអាចជិះមិញយ៉ាម៉ាំងទេនេះអត់ពូអាចជិះនេះយ៉ាងនេះពេញមួយនេះយ៉ាងណាណាអើមិញយ៉ានេះគេតែថាថាឬបានជិះមកទេទៀតទៀតទៀតអត់ជិះមិញយ៉ាងទៅគុំបងបងទៅជិះញ៉ាំមែនណាជិះមិញយ៉ាងមែនទេទេគុំចេញតែមុននេះបាននោះបងប្អូនណាចង់ចាំច្រើនណាបាច់មកបាក់មួយទៀតទេច្រើនហើយចាំណាស្អីគេអត់ជិះគេជិះមិញអាយ៉ាអាយ៉ាឡានគេឡានអត់ទេមិញយ៉ាងហ្នឹងនោះណាអូចាំណាស់នៃថាមិញយ៉ាងហ្នឹងអូយមិញយ៉ាងល្អណាស់ល្អណាស់អូមែនអីបងប្អូនឡានហាប់នេះមិញចាំមិញចាំទាំងអស់គ្នាណាមិញយ៉ាងល្អមែនល្អអត់ណាល្អលោកគ្រូខ្ញុំមិនប្រកាន់ទេសុខចិត្តអើយហៅពេញហ្នឹងអើយបើចឹងមិញយ៉ាដាក់ឲ្យបងប្អូនហៅមិញយ៉ាទាំងអស់គ្នាទៅល្អណាស់ប៉ុណ្ណឹងអើអត់ណាល្អសុខចិត្តអើយហៅទៀតមិនទៅគ្រូឯងមានការអីផងណាចាំលោកគ្រូខ្ញុំអៀនណាអ្នកអឺដល់ទៀតអីទេអឺខ្ញុំមកនឹងចង់មកពឹងពាក់លោកគ្រូអាចង់មកពឹងពាក់លោកគ្រូអូអត់ទេអត់ទេសំទោសផងមិនលោកគ្រូមកពឹងពឹងបានពាក់អត់ទេឡើងខ្សោយហើយអត់ទេចេះទេលោកគ្រូអើចង់ឲ្យលោកគ្រូណាជួយខ្ញុំអាចង់ឲ្យលោកគ្រូជួយខ្ញុំតាអូមកនឹងឲ្យឡើងនេះចុះណាជួយអានឹងឲ្យឡើងនេះចុះណាជួយអត់ទេថាមានវិបត្តិឲ្យឡាននេះចុះណាតែចង់តែក៏ចេញចឹងវិញលោកជួយអើចុះចាំមើលមាត់ទៅជួយចុះចាំឲ្យរត់តែប៉ុណ្ណឹងវិញលោកចេះកសលខ្មែរអត់នេះអើឡាននេះអត់ណាក់លីងហ៎នេះចាំទៅសេតាខ្ញុំរៀបថ្នាក់ប្រាក់នេះមិនក៏តាមទៅចឹងវិញណាបើនិយាយទឹកណាក់អន់អន់គេណានិយាយទឹកណាក់ពូនណាណាក់ពូនិយាយចឹងលាឆាន់ណាជួយព្រះសាលាឆាន់អូនដែរណាចាំមើលខ្ញុំចោដាស្រួជួអាចោដាស្រួជួអូនមកជួយនឹងយោជួយជួយនឹងយោជួយចាយហើយឡើងកែអត់ជួយទេបានទឹកចាយនឹងហ่าតែអញ្ចឹងក៏អញ្ចឹងដែរអើបើបងប្អូនឡើងទៅនិយាយបាក់មុខនេះអត់ដល់ឡានមួយនឹងបានទឹកចាយចារឿងច្បាស់ច្បាស់ខ្ញុំមិនប្រកាន់ទេអើលោកគ្រូជួយខ្ញុំម៉ាំងចាំឲ្យលោកគ្រូជួយខ្ញុំឥឡូវអូមកជួបឡានបាច់ព្រៃទេឡានតែចាយអត់ទៅចាយបានហើយចាចង់លោកគ្រូជួយខ្ញុំឥឡូវអូឡាននេះចាយហើយណាចាអើចឹងមិនយ៉ាចាំកាត់ទៅលោកអាយលោកគ្នាស្រីខៃផងអាគ្នាចាំកាត់ខ្ញុំតែឡានចាប់ប្រាក់កន្ធីញឲ្យនេះខ្ញុំមកទៅដាក់យ៉ាងម៉េចខ្ញុំមកទៅដាក់អូតែគេបាត់បាននេះមកឲ្យឡាននេះចុយទៅរកកាក់ឡាននេះឡានចុយក៏បានដែរអូខំទៅបាត់ទៅគ្រូហើយសុខចិត្តធ្វើតាំងក៏អត់មានស្នេហាគេសុខចិត្តធ្វើតាំងអើមិនធ្វើតាំងទៅកាត់ឲ្យលឿនលឿនទៅអូលោកគ្រូហ្អាយនិយាយលាក់បាំងអីខ្ញុំអត់សូវចេះខ្ញុំតាក់ផងហ្នឹងអូអត់អីទេបើខុសចាំឡាននេះប្រាប់ណាអត់ចេះមែនណាលោកគ្រូថាបើខុសចាំឡានប្រាប់អូអញ្ចឹងហ៎កាត់តកូនអើគ្រូអញ្ចឹងហ៎មិនជៀបយកប៉ែចឹងទេចេះហ៎តាមែនទេចេះតានឹងគាត់ឲ្យគេឲ្យមិនចាស់នេះហើយមកខ្ញុំអត់ចេះបែរនឹងគ្រូធ្វើខ្ញុំមកមកខ្ញុំធ្វើតាំងកាលណាយើងតាត់ឲ្យគេចាប់បើយើងតាត់ជៀបយកចឹងគេចាប់អត់ចូលទេហើយលោកគ្រូធ្វើខ្ញុំមកមកខ្ញុំធ្វើតាំងអ
គេកាត់គេញ៉េជើងឲ្យគេអោនចាច់ទៅតែលាញ់ចាចូលមកបងអង្គើស្នេហ៍ស្រីផងឲ្យអោនឲ្យជំទឹកទៀតអាបើវាជៀបជាប់ឲ្យណាចាចូលអត់តែបានខ្លាចទៅស្នេហាទៀតអាហ្នឹងតែបានហើយទៀតដល់ទៀតណែបើបានថាໃສទេនេះបានតែស្នេហ៍មកសិនណាស្នេហ៍ទៅមានប្រមាណពេទ្យមានអាកត់មានអាទៀលមានអាជ្រួតយកអាទឹកអាទៀលអត់មិនដល់បកាយយកមួយណាក៏បានដែរគ្រូអាកត់ក៏កត់ទៀតទៀតថាញ៉ែជើងអត់ទេនេះអូយលោកអាលោកនេះស្អីបាក់អត់នេះអត់ទៀតតែទៀតចាអត់ចូលទេលោកគ្រូអាកត់ផ្សេងឡើងមកលះហើយឡះហើយយកអីទេអត់ចូលលេងហើយហើយចង់បានស្នេហាសុខធម៌អាចតែកូនតែអត់ទៅតិចទៀតតែណែតិចទៀតតិចទៀតចៃណាលោកគ្រូមកអីណាអត់ក៏អានមកចិត្តឡានពេកអូចៃណាក៏អន់តិចចង់ក៏មើលបងយ៉ាងណានេះយ៉ាងនេះវាមិនតាច់ចាក់គូតអត់ទេមកចាល់ពុតមករលរត់មកឆឹងណាអាយគេចង់តាច់ទៅពេកចង់តាច់ថាអត់ជឿទៀតអត់អីណាគ្រូអីអើមានជាតិស្ដាយដីទៀតវ៉ាជាតិស្ដាយដីរត់ចេះតែនិយាយមកអត់តាត់ភាសាទៀតតើឯកានេះអត់មានមកថែមទេវ៉ាអត់ទេឡើងបក់វាសិនបាច់យើងនៅជាប់ជាតិណាគ្រូបាក់ស្អីគេណាអេអានេះវានៅជាប់ជាតិចាក់ទុកយូរងកណាតែណាកក់មកមិនសើគ្រូតាត់តាត់តាត់ចង់បានធ្វើមិនក៏ធ្វើទៅតាត់តាត់ងៀតនេះតិចតិចអេអេអូយស្អីគេណាអាតាត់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 តិចទៀតអឺតិចទៀតអូយដល់ណានេះអាតិចទៀតតែមួយខាងតិចណាអឺប៉ណ្ណឹងហើយជួយមកគ្រូអស់ប្រមាណមកខ្ញុំមិនស្អីដែរគ្រូអត់ដល់គ្រូជួយខ្ញុំបានទៅគ្រូអីទីឡើងចោលបានហើយចាអត់គ្រូជួយខ្ញុំបានទៅដំណឹកបានខ្ញុំទៅបានហើយជួយខ្ញុំមកបានណាចាឡើងថាចោលបានជួយចោលបានហើយតែនៅជួយមិនបានខ្ញុំខកចិត្តងាប់អីនិយាយថានៅនោះអត់មានគុកទេអីជួយរកគុកតែអត់គុកអង្គទៅបាត់អត្រឡប់ចាស់ចាស់ចោលណាអូអញ្ចឹងហើយលេងគួរគុកលហើយតែអារមឺគុកចាតារមឺគុកទៀតមកលោកចាឡើជួយឡើងផងធំណាស់វើធំណាស់វើអានេះធំណាស់គេដល់ចាចូលរួចអាចចេញណាស់ចាណាអានេះធំណាស់មិនលឺថាអីមិនផងផងអីទេលឿនមកលោកគ្រូធំបោះវាមែនវើគុកបោះវាមែនធំបោះវាមែនអូចាណាឡើងសតไลសានចាអូមកសិលកុំអើរើនេះតែខែក៏លើរើចាក់ទៅពុកស្រីហើយអូចឹងហ៎រើចោលរើឡើងណាចាចូលនេះអូមកសិលកុំអើបីវ៉ាចាំខ្ញុំទៅផ្លាច់ចាំចូលហើយចាំរើអូចឹងហ៎អាមិនទាន់ចូលផងរើមុនណាស្រីក្រៅអូអូមកសិលហើយតែក៏មកសិលហើយកុំអើរើអត់ទៅអូមកពេលអីខៃលអសោអសោប្រកាច់យកខ្លាំងល្មងអសោប្រកាច់យកទៅបានចាមកផ្លាច់ផងអូយអត់បានចាអីគេអសោបសោទៅចាអសោសម្រាប់លូនចូលទេអីតែអញ្ចឹងដែរមិនឡើងមួយរត់អស់អីបាក់ចាមកបងចាណារិទ្ធិរត់អូមសលាហេអីមសលាហេអូមពេលេអីគេពេលេសស្នាយទាំងអស់អូអូមពេលេសេពេលសេទៅប្រកាយអីពេលសេអូមកជើងស្វាងដៃឆ្វេងអូមកគូយកស្វេសាប់មហាសាប់ណាគេគក់រាំងៗអត់បាននេះចូលអូអញ្ចឹងបានឯងលោកគ្រូណាបានពេលរងឯងចាំពីក្រោយហើយហើយចាលោក
គ្រូចាំពីក្រោយហើយហើយហីតិចឡើងចាំពីមុខដល់ស្អីមកចាំចាំចាំពីមុខឯងទៀតហ្នឹងអត់ទេបាក់ទីចាំចាំពីក្រោយចូលដល់មុខអូវាកាត់បានស្ទីលអឺរ៉ុបហ្នឹងចឹងហីលោកគ្រូអ្ហាយកទៅធ្វើមិនខ្លាំងហ្នឹងមិនយកទៅស្ងោស៊ីទេយកតែបៀបណាទៅយកទៅលៀបលៀបណាខ្លះលៀបតែពីរកន្លែងទេអូលោកគ្រូខ្ញុំទៅធ្វើស្នែទៅគេឲ្យខ្ញុំលៀបឡើងពេញខ្លួនណាអូគ្រូគេអត់អត់ទេគ្រូលឹងលៀបតែពីរកន្លែងទេស្រួលចាំណាស់អញ្ចឹងកន្លែងណាខ្លះលោកគ្រូលៀបបេលើនឹងបេក្រោមមកទៀតហើយបងមកទៀតហើយបងយកមកទៀតហើយបងយកមកទៀតហើយបងមិនលើបេក្រោមមិនឲ្យខោទីបេលើបេក្រោមមកបេຫມត់ទាំងពីរនេះខំដល់ភ័យអាយរៀងព្រៃតែមានបបេទៀតណាមានបបេណាទៀតតែបើថាមានទៀតលឹងតាមទៅលៀបឲ្យដល់ផ្ទះចេះបាច់ទេលៀបខ្លួនឯងទៅក្បាលណាមានបោះវាមែនហើយយកទៅធ្វើមិនខ្លាំងទៅអត់ធ្វើឲ្យទេមិនចេះលៀបឲ្យបាច់ចាំផ្ទៃទេស៊ីអីស៊ីទៅអូយកចាំហូបអីហូបទៅអូស៊ីអីស៊ីទៅអូចាំហូបគោគោអូមិនយ៉ាស៊ីអីស៊ីទៅមួយមួយទៅស៊ីអីស៊ីទៅស៊ីអីស៊ីទៅស៊ីអីស៊ីទៅមកគ្រឿងមករហ័សថាអីអីបានយកចាំហូបតែចិត្តយើងមានបងអីទៅស៊ូទេមកស៊ីអីស៊ីទៅអុយហេតុការយ៉ាងនេះតំតែប៉ុណ្ណេះទេតំអីលោកគ្រូហាមជុះហាមលោមហាមផោមមួយខែនេះនេះសាច់ចិត្តហើយគួរអត់បាត់តាទៀតទឹកងាត់បាត់តែលៀបទៅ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 តាបានណាហើយបើបានសម្រាប់ក៏ផ្លិតណាស់ដើម្បីឲ្យឡើងផងណាស្គាល់អីទូសាប់លោកគ្រូហើយតាទៀតខ្ញុំរកអាននេះបងធោះអូនធោះតាអញ្ចឹងហ៎បងធោះអូនធោះអេចាក់ក៏បានឡើងលៀហើយណាចាបានសម្រាប់ក៏ផ្លិតវើតាប៉ុណ្ណេះដឹងទៅទៅទៅមកយមមើលតែតែប៉ុណ្ណាតែរសិនអីយ៉ាមិនកាប់